ត្រៀមត្រៀមព្រឹត្តិការណ៍ដ៏អស្ចារ្យព្រះអាទិត្យរះឡើងចំកំពូលប្រាសាទកណ្ដាលនៃអង្គរវត្តឬសមរិទ្ធិកើតឡើងនៅថ្ងៃទី 21ខែមីនាខាងមុខនេះសៀមរាបពេលវេលាដែលអ្នកទេសចរទាំងអស់តែងតែទន្ទឹងរង់ចាំបានមកដល់ទៀតហើយនោះគឺព្រះអាទិត្យនឹងរះឡើងចំកំពូលប្រាសាទកណ្ដាលនៃអង្គរវត្តឬសមរិទ្ធិដែលនឹងកើតឡើងនៅថ្ងៃទី 6ខែមីនាឆ្នាំ2021ខាងមុខនេះព្រឹត្តិការណ៍មហាអស្ចារ្យនៅអង្គរវត្តនេះតែងតែបានទាក់ទាញចំណាប់អារម្មណ៍របស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនរាប់ពាន់នាក់ដែលចង់ឃើញហេតុការណ៍និងចង់ប្រឌិតយករូបភាពនេះទុកជាអនុស្សាវរីយ៍អ្នកស្រាវជ្រាវបានហៅព្រឹត្តិការណ៍នេះថាសមរិទ្ធិដែលមានសរសេរលើសិលាចារឹកបុរាណថាវិសុវៈ គឺជាពេលដែលយប់នឹងថ្ងៃមានរយៈពេលស្មើគ្នាគួរបញ្ជាក់ដែរថាជារៀងរាល់ឆ្នាំព្រឹត្តិការណ៍សមរិទ្ធិតែងតែកើតមានពីរដងគឺនៅរដូវប្រាំងកើតឡើងនៅខែមីនានិងសមរិទ្ធិរដូវវស្សាកើតឡើងនៅខែកញ្ញាក្រុមហ៊ុនហូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង 25ខេត្តក្រុង